là hai dương còn cua xài dùng trong cua là làm nhẹ rồi mùi cò một cua làm nuôi vật tết làm nuôi đào cầm bông tăng liên càng lại cho rồi mùi cò ngợp làm đào vật tà vật này thì vật này không chiết để bàn sạt lăn với cả hai đôi mai dương tay này dây thà khâu lấy ẩm bài ẩm đai chân tiện khâu lấy ẩm bài ẩm đai sầm rạpไปជាជនខ្មែរយើងគឺជាពាក្យមួយដែលល្អហើយតែងតែឮគ្រប់កលៈទេសៈទាំងអស់ពាក្យនេះគឺវា touch feeling របស់យើងខ្លាំងហើយបើយើងមើលមកដល់បច្ចុប្បន្ននេះគឺស្រុកខ្មែរយើងកំពុងតែអណ្ដែតហើយយើងក៏មិនគួរបន្តបង្អាប់ទៅនរណាម្នាក់ដែលកំពុងតែលិចដែរវាជាវត្តនៃជីវិតរបស់យើងហើយដែលយើងកិច្ចរួចទេដូច្នេះយើងគួរតែចូលរួមសោកស្ដាយចំពោះនរណាម្នាក់ដែលកំពុងតែលិចហើយបង្កឲ្យមានបញ្ហាច្រើនដល់សង្គមរបស់គេប្រជាជនរបស់គេហ្នឹងវាយើងមើលអត់ឃើញទេដូច្នេះយើងក៏មិនគួរសាច់យើងចំពោះគេដែរព្រោះពេលខ្លះយើងក៏ជួបបញ្ហានឹងដូចគ្នាដូចជាការចូលរួមតិចតួចជាទស្សនៈផ្ទាល់ខ្លួនដែលមើលឃើញការពិតជាក់ស្ដែងអញ្ចឹង